សូមគោរពជំរាបសួរបងប្អូនអរគ្នាថ្ងៃនេះខ្ញុំមានរូបមន្តថ្មីមួយសម្រាប់ចែករំលែកទៅដល់បងប្អូនដែលមានបញ្ហាគ្រុនពោះវៀនណាគ្រុនពោះវៀនបងប្អូនខ្លះក៏គាត់មើលជាដោយយ៉ាងស្រួលបងប្អូនខ្លះគឺគាត់ពិបាកបន្តិចដែរបាទគាត់ប្រើរូបមន្តនេះឯងគឺជាតែម្ដងប្រើចេកប្រើទឹកដូងពីរហ្នឹងគឺជាដែរបាទប៉ុន្តែអ្នកខ្លះអត់ទេគាត់ប្រើហើយប្រើថ្នាំពេទ្យផងជាប្រហែលថ្ងៃប្រហែលខែក្រោយលាប់ឡើងវិញប្រហែលថ្ងៃប្រហែលខែក្រោយលាប់ឡើងវិញបាទមានបងប្រុសម្នាក់ដែលគាត់ខលមកគាត់ថាលោកគ្រូថាមិនប្រកាយគាត់ឈឺគាត់មើលថាមើលតែមែនតើមើលបានតែមកធូបើភ្លេចខ្លួនលាប់មកវិញគាត់ដឹងរូបមន្តហ្នឹងហើយគាត់ថាប្រើប្រកាយមែនទេតាមមួយឆ្នាំដំបូងគឺមានអារម្មណ៍ថាប្លែកទាំងស្រុងតែម្ដងបាទគាត់ដាក់មកកៅបងគូបែកញើសស្រាក់បាទអញ្ចឹងគឺរូបមន្តមាន5មុខសម្រាប់បងប្អូនដែលមានបញ្ហាគ្រុនពោះវៀនអាសាលាប់អញ្ចឹងណាបាទហូបឲ្យលាប់ហូបអីលាប់មកវិញទី1គឺយើងប្រើចណ្ដើស្វាបាទវល់ចណ្ដើស្វាទី2គឺយើងប្រើគល់ស្លឹកគ្រៃខួបបាទហើយទី3គឺយើងប្រើឫសស្បូវស្បូវយើងចងស្នាតចងអីណាបាទទី4គឺយើងប្រើស្លឹកត្រចៀកក្រាញ់យកស្រស់មកទី5គឺយើងប្រើសម្បកមរុំបាទសម្បកមរុំបងប្អូនស្គាល់ហើយសម្បកមរុំបាទផ្លែតូចផ្លែខ្នងតូចប៉ុន្តែវែងវែងតូចវាប៉ុណ្ណេះវែងជាងមកប៉ុន្តែយើងបកមកមានផ្លែមូលតូចនៅហ្នឹងអូខេ5មុខនេះបងប្អូនយកវាប្រហែលជាមួយច្រោបប៉ុណ្ណេះមកមួយមុខហើយគល់សក្រីនឹងយកប្រហែលជា3ទៅ5គល់មកហើយក៏7គល់ក៏បានដែរបាទហើយស្លឹកកជីក្រាញ់ក៏ដូចនេះយើងមូវាទាំងវល់មកបេះប្រហែលជាមួយច្រោបមកបាទបកម្រុំមកទូវាតិចមកទូវាប្រហែលជាប៉ុណ្ណឹងដែរមកដាក់ដាំទឹក2លីត្រងាស់វាចេញជាតិល្អបងប្អូនចាំពិសាហូបបាយហើយពិសាទៅបាទពិសាមួយកែវប៉ុណ្ណេះមកអាការៈហ្នឹងគឺអាបាយមិនឆ្ងាញ់ឆ្កាដណ្ដាតខាយពោះបងប្អូនប្រើតាមមួយឆ្នាំដំបូងគឺប្លែកតែម្ដងបាទរូបមន្តនេះគឺប្រកែកមែនទែនមានអ្នកជាបាទអ្នកជាគាត់ជាដាច់តែម្ដងគាត់ថាគាត់ខលប្រាប់ថាឲ្យខ្ញុំធ្វើវីដេអូហ្នឹងទៅដើម្បីចែកលេខដល់គេដែលអ្នកដែលមិនបានដឹងអញ្ចឹងគាត់សុបាយចិត្តដោយសារគាត់បានជានឹងជំងឺដោយសារថ្នាំហ្នឹងអញ្ចឹងណាអញ្ចឹងគឺគាត់ចង់ឲ្យចែករំលែករូបមន្តនេះដើម្បីជាប្រយោជន៍ដល់បងប្អូនដែលមានបញ្ហាគ្រុនពោះវៀនរកចំណុចផ្សេងបងប្អូនអាចខមមិនសាកសួរបន្ថែមទីបានអ្នកមិនទាន់ចុច Subscribe ដើម្បីទទួលបានរូបមន្តអសតបារាណនិងរូបមន្តជំនួយកម្លាំងច្រើនទៀតពី Channel គេបាទសូមអរគុណសូមជម្រាបលា